ម៉ូតនេះលក់ដាច់ប្រចាំហ្មងបងប្អូនទាំងគ្នានេះគឺជាអីវ៉ាន់របស់ភ្ញៀវណាបងបងស្អាតខ្លាំងមែនទែនប្រភេទស្បែកកញ្ចក់អក្សរ V បងសម្លាញ់ចាចាមាន3ពណ៌ខ្មៅក្រហមហើយនិងពណ៌រាងសបងប្អូនទាំងគ្នាអូយលក់ដាច់ខ្លាំងបងអើយនិយាយពីថាស្បែករបស់គេធ្នេដេរបស់គេយ៉ាងលំអិតជូនបងតែម្ដងមកណាចាមានប្រអប់ full set ចាអីវ៉ាន់ភ្ញៀវបងបងចាមានថង់ brand ថង់អីដាក់ជូនបងមកស្អាតតែម្ដងមកណាចាបងមើលដៃកាន់របស់គេបងបងចាបងមើលធ្នេដេរបស់គេបងណាថតច្បាស់ច្បាស់ជូនបងមើលតែម្ដងបងប្អូនទាំងគ្នាបងខាងក្នុងរបស់គេនេះគេមានអាហូតកឹបបែបនេះបងបងណាចានេះខ្ញុំឲ្យបងមើលចាដៃមួយចំហៀងបងបងអើយចានេះចាបងឃើញទេនេះក្របកឹបរបស់គេមានខាងក្នុងបែបនេះពីរចានេះបងបងស្អាតមែនតើនេះ អូស្អាតណាស់បងអើយចាមានខ្សែស្ពីក្នុងនេះតែម្ដងបងនិយាយទៅសាច់គេឡើងហាប់បងប្រភេទស្បែកកញ្ចក់បងមកដល់គ្នាចានេះគឺដៃរបស់គេបែបនេះចាបងមើលធ្នេដេឡើងលំអិតបងសម្លាញ់ណាស្អាតខ្លាំងមែនតើមើលធ្នេគេបងណាចាអត់សឹងនឹងឃើញធ្នេតែម្ដងចាឡើងហាប់ហ្មងបងបងទាំងអស់គ្នាចាស្អាតមែនតើតម្លៃពេញ35នៅសល់ត្រឹមតែ20ដុល្លារជូនបងព្រីដឹកព្រីជាមួយនឹងចាប្រអប់ជាមួយនឹងចាប្រភេទចាថង់ brand ជូនបងបងមួយសេតតែម្ដង20ដុល្លារបងអើយនៅលើទីផ្សារបងគេលក់ម៉ូតនេះសាច់នេះបងណាចាអត់ក្រោម50ទៅ60ដុល្លារទេបងចាប៉ុន្តែបងទិញកន្លែងរបស់ខ្ញុំ store របស់ខ្ញុំគឺកន្លែងបោះដុំអញ្ចឹងខ្ញុំចែកកន្លែងបោះដុំជូនបងតែម្ដងបងសម្លាញ់ចាខាងក្នុងគេញុកក្រដាសចាដោយសារគេញុកក្រដាសទៅដើម្បីធ្វើកាបូបយើងប៉ោងទៅកុំឲ្យមានបាក់ភ្លីបាក់អីអញ្ចឹងណាបងបងទាំងអស់គ្នាចាបងងើយស្អាតខ្លាំងតែបងមើលនេះចាដាំអសវីនេះអែមខ្លាំងហ្មងដាំនេះគឺដាំមកអែមហ្មងមកពេញចិត្តហ្មងបងបងចាអញ្ចឹងបងត្រូវការជាមួយប្រភេទកាបូបស្ពាយស្បែកកញ្ចក់ជាមួយនឹងចាប្រភេទអសវីនេះបងស្អាតខ្លាំងមែនតើអញ្ចឹងបងអាចកំងបានបងដោយសារឥឡូវយើងមានស្តុកតែពីរពណ៌ដោយសារអស់ពណ៌ខ្មៅបងសម្លាញ់មានខ្មៅក្រហមសតែឥឡូវនេះសក្រហមនិងសខ្មៅចិត្តចូលស្តុកវិញបងសម្លាញ់ចាអញ្ចឹងបងបងគាត់ចង់បានអាចឆាតមកបានទាំងអស់គ្នាបងណាមួយសេតមួយ full មួយស្អាតឲ្យជូនបងចឹងតែម្ដងណា។